ជម្រាបសួរបងប្អូនតោគ្នាវីដេអូមួយនេះគឺគ្រាន់តែចង់ប្រម៉ូតเพจទី1ហើយទី2ដោយសារតែចង់លក់ខ្លះហើយលក់នេះគឺលក់សម្រាប់បងប្អូននៅខេត្តបាត់ដំបងបងប្អូននៅឆ្ងាយឆ្ងាយខ្ញុំវាពិបាកផ្ញើដោយសារតែមិនធ្លាប់ផ្ញើលក់មន់តូបងប្អូននេះដោយបងប្អូនឃើញអញ្ចឹងពីមុនខ្ញុំលក់ថ្លៃព្រោះនេះប៉ុន្តែឥឡូវនេះដោយសារតែចង់ប្រម៉ូតเพจបន្តិចអញ្ចឹងបងប្អូនជួយ share ជួយ like comment នេះផងបពួកនេះពួកអាធំធំនេះយកទៅគឺធ្វើបាបានហើយបងប្អូនហើយសេរីមេមេគ្នាវានេះគឺពងហើយឥឡូវនេះវាពងហើយអញ្ចឹងខ្ញុំលក់តែមួយគូតែ5-10,000ទេបងប្អូនហើយបងប្អូននៅឆ្ងាយខ្ញុំវាពិបាកផ្ញើដោយសារតែខ្ញុំអត់ធ្លាប់ផ្ញើទី1ហើយទី2អត់មានពេលផ្ញើទេបងប្អូនឥឡូវខ្ញុំលក់ដោយសារតែចង់ប្រម៉ូតเพจផងហើយក៏វាច្រើនពេកឥឡូវនេះច្រើនពេញដីពេញចកានៅបងប្អូនមើលឃើញហើយអញ្ចឹងលក់ចេញខ្លះហើយក៏មានអាខ្លះមួយគូ100,000មួយគូ50,000ក៏មានដែរបងប្អូនប៉ុន្តែមួយគូ50,000វាស្ទើរអញ្ចឹងបងប្អូនយកទៅបើសិនជាយកពួកនេះឡប៉ុន្តែមិត្តភ័ក្ដិរបស់ខ្ញុំក៏គាត់យកមួយគូហើយដែរគាត់យកទៅដាក់នៅចកាតរ៉េនអញ្ចឹងបើបងប្អូនត្រូវការបងប្អូនអាចតាក់ទងមកខ្ញុំបានហើយវីដេអូនេះខ្ញុំសូមអត់ធ្វើវិញឆ្ងាយទេហើយគ្រាន់តែចង់បង្ហាញបងប្អូនថាឥឡូវខ្ញុំបើកលក់បើកកាសលក់ពីមុនຕົកវាຕົកឥឡូវច្រើនមែនទេញាស់3-4សំបុកបន្តទៀតហើយយើងវាច្រើនដល់ពេលច្រើនពេកទៅលក់បញ្ចេញខ្លះហើយម្យ៉ាងឆ្កែវាចូលរហូតឆ្កែវាចូលទៅបើយើងពាត់ស្បៃមិនក៏វានៅតែចូលបងប្អូនណូខ្ញុំពាត់ស្បៃជុំវិញនឹងហើយវានៅតែចូលបានទៀតចូលបានវាខំវាអីទៅខ្ញុំវាស្ដាយដែរចឹងបញ្ជាបងប្អូនបន្តិចហើយមានអត់ច្រើនគូទេបងប្អូនប្រហែលជា2គូអីប៉ុណ្្នឹងទេដោយសារមិនដបូនតែមាន3-4គូប៉ុន្តែដល់ទៅឥឡូវមិត្តភក្តិគាត់ថាយកមួយគូហើយអញ្ចឹងអត់មានសោះច្រើនទេហើយពពុះអសសនោះអត់លក់ទេទុកបន្តអញ្ចឹងបញ្ជាបងប្អូនបន្តិចថាបងប្អូនត្រូវការវាមានអាមួយគូ5-10,000មួយគូ100,000ក៏មានមួយគូ50,000ក៏មានចាំបងប្អូនត្រូវការបងប្អូនអាចតាក់ទងមកបានតាមរយៈឆាតនេះក៏បានតាមរយៈ YouTube Channel នេះក៏បានឬក៏តាម TikTok ក៏បានទាំង3ហ្នឹងគឺអាចនេះបានប៉ុន្តែលើកទឹកចិត្តដល់បងប្អូននៅក្នុងខេត្តបាត់ដំបងអំពូមិននៅខេត្តបាត់ដំបងខ្ញុំអាចដឹកជញ្ជូនទៅឲ្យយើងអាចផ្ញើទៅឲ្យហើយគិតថ្លៃសេវាបន្តិចតួចតាមនឹងបន្ថែមចឹងអរគុណច្រើនបងប្អូនតគ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយ